ผลึกกรมหนฟูดแผ่นดาจีโมโต้ดักอาหารบกรถยนต์ตึกสดองผู้รู้บรรดาเอารูปบัวบะเจือมขางพนมปิ่งโมโต้ดักอาหารบอกบกลึกกรมหนฟูดแผ่นดามันเนี่ยบานจีบอตรลอบกร้อยตึกบกรถยนต์คลุบตึกสดองกอผู้รู้บรรดาเอาโรงรูปบัวบะเจือมขางหายตานี่บานกาลังกาปีวิลีมองดับหนึ่งมาภายในตีเพิ่งថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021ស្ថិតតាមបណ្ដោយផ្លូវ566ក្នុងសង្កាត់ស្រះចកខណ្ឌដូចពិនរាជធានីភ្នំពេញម៉ូតូដឹកអាហាររបស់បុគ្គលិកក្រុមហ៊ុន Food Panda ម៉ាក់ធូដេពណ៌សពាក់ស្លាកលេខភ្នំពេញ 1CS9373 ជិះដោយយុវជនម្នាក់រងរបួសជើងត្រូវបានបញ្ជូនទៅមន្ទីរពេទ្យរថយន្តគ្លុបរបស់ក្រុមហ៊ុនដឹកបកដឹកទឹកសុតអង្គរពូរូម៉ាគីពណ៌ខៀវពាក់ស្លាកលេខភ្នំពេញ 2AB2814 បើកបរដោយបុរសម្នាក់តាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុម៉ូតូខាងលើបានជិះពីកើតត្រឡាច់តាមបណ្ដោយផ្លូវ566លុះដល់ចំណុចផ្លូវបែកជា4ម៉ូតូបានបត់ស្ដាំទៅក្រោយវិញស្រាប់តែទៅបុករថយន្តគ្លុបរបស់ក្រុមហ៊ុនទឹកបរិសុទ្ធអង្គរពូរូដែលកំពុងបើកតាមបណ្ដោយផ្លូវ566ពីកើតត្រឡាច់ពេញទំភឹងបណ្ដាលឲ្យអ្នកបើកបរម៉ូតូរងរបួសបាក់ជើងម្ខាងធ្ងន់ធ្ងរក្រោយពីកើតហេតុសមត្ថកិច្ចមូលដ្ឋានបានមកដល់ពិនិត្យមើលនឹងតាកតងទៅការសមត្ថកិច្ចជំនាញចរាចរណ៍ខណ្ឌដើម្បីមកវាស់វែងចាត់ការតាមនីតិវិធីបន្ត